អ្នកខ្ញុំសដាវ៉ាន់សូមអនុញ្ញាតគ្រប់នឹងជម្រាបសួរប្រិមត្តទស្សនិកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីកិច្ចសម្ភាសសេដ្ឋកិច្ចរបស់ BTV ស្វាគមន៍មកកាន់វគ្គទី2នៅលើប្រធានបទជជែកទៅលើការជំរុញការលក់ទំនិញកម្ពុជានៅលើទីផ្សារអនឡាញ Alibaba ដែលនៅក្នុងថ្ងៃនេះវត្តមានភ្ញៀវកិត្តិយសគឺដើមប៉ែនសុវិជិត្រនឹងបន្តជជែកទៅលើប្រធានបទដដែលប៉ុន្តែមានសំណួរជាច្រើនទៀតដើម្បីផ្ដល់នូវអត្ថប្រយោជន៍ជូនទៅដល់បណ្ដាម្ចាស់សហគ្រាសវិស័យឯកជន SME ដែលអាចនឹងដាក់លក់ទំនិញដែលមានគុណភាពស្របតាមស្តង់ដារនៅលើទីផ្សារ online ដុតធំ Alibaba ដូច្នេះសូមអញ្ជើញតាមដានទស្សនានៅក្នុងការជជែកគ្នាវគ្គទី2ជាបន្តទៀតនៅថ្ងៃនេះអៃដាមដូច្នេះមានន័យថានៅលើទីផ្សារ online Alibaba សម្រាប់ទំនិញកម្ពុជាមានតែប្រភេទកសិផលទេឬក៏មានវិស័យផ្សេងផ្សេងផលិតផលផ្សេងផ្សេងមួយចំនួនទៀតមានច្រើនបាទកសិផលជាអ្វីដែលកម្ពុជាយើងតាមប្រសាសន៍របស់សម្ដេចតេជោអនុសាសន៍ណែនាំគឺថាយើងនឹងធ្វើខ្លួនយើងទៅជាប្រភពគត់គង់ស្បៀងសម្រាប់តំបន់និងពិភពលោកនេះគឺជាវត្ថុបំណងមួយសំខាន់ដែររបស់កម្ពុជាហើយអញ្ចឹងហើយបានយើងជំរុញលក់ផលិតផលកសិកម្មរបស់យើងនៅគ្រប់ទីផ្សារតែមួយបាទអតិភិបក៏ប៉ុន្តែឯកទេសនីយកម្មផលិតរបស់យើងដូចកញ្ញាដេវ៉ាន់និងបងប្អូនទស្សនិកជនជ្រាបហើយថាយើងមានឯកទេសនីយកម្មផលិតទំនិញសម្លៀកបំពាក់អាយដែលខ្ញុំពាក់នេះផលិតនៅកម្ពុជា Made in Cambodia ខ្ញុំមានមោទនភាពមែនទែនខោដែលខ្ញុំស្លៀកនេះគឺផលិតនៅកម្ពុជាហើយបងប្អូនឃើញម៉ាកខ្ញុំមិន marketing ទេប៉ុន្តែមិនមែនរោងចក្រនៅកម្ពុជាផលិតសម្លៀកបំពាក់មានតម្លៃថោកហើយលក់ទៅអន់ទេរោងចក្រនៅកម្ពុជាផលិតសម្លៀកបំពាក់មានតម្លៃថ្លៃហើយរោងចក្រនៅកម្ពុជាក៏ផលិតសម្លៀកបំពាក់មានទំហំវិសាលភាពបរិមាណធំចា៎ហើយនឹងផលិតទំនិញប្រណិតដែរដូចជាកាបូបដៃដែលយើងឃើញថាខូចអីហ្នឹងចា៎កាបូបខូចធ្វើនៅកម្ពុជាទេបាទ Guess ធ្វើនៅកម្ពុជាទេបាទអញ្ចឹងហើយបងប្អូនយើងត្រូវជឿជាក់ថាយើងមានឯកទេសនីយកម្មផលិតស្បែកជើងសម្លៀកបំពាក់កាបូបធ្វើដំណើរកង់គ្រឿងបន្លាស់អេឡិចត្រូនិកគ្រឿងបង្គុំរហូតដល់សប្តាហ៍នេះបងប្អូនយើងជ្រាបសាមហើយថារោងចក្រតម្លើងរថយន្តធំៗដូច Toyota មុនមកមកតាកូរ៉េទេមកតា Hyundai ទេឥឡូវមក Toyota មក Ford ចា៎តិចទៀតនឹងមកបន្តបន្តទៀតដោយសារអីដោយសារគ្រឿងបន្លាស់អស់នេះផលិតនៅកម្ពុជាគ្រឿងបង្គុំដែលថាមាន3000មុខដែលបង្គុំទៅជាឡានមួយហ្នឹងភាគច្រើនគឺនៅក្នុងប្រទេសកម្ពុជាលើកលែងតែម៉ាស៊ីនដែលយើងមិនទាន់អាចមានសមត្ថភាពយើងក៏មានសមត្ថភាពដែរប៉ុន្តែយើងមិនទាន់មានបច្ចេកទេសដល់កម្រិតមួយដែលគេអាចទទួលស្គាល់របស់យើងបានក៏ប៉ុន្តែជាបណ្ដាកិច្ចការនេះនឹងខ្លាយទៅជាអតិភិបមួយរបស់រដ្ឋាភិបាលពីព្រោះយើងមានសាលាបំពេញវិជ្ជាជីវៈដែលយើងហៅថាកម្មវិធី VET ណា TVET ណាកម្មវិធីជីវិតនេះគឺបង្រៀនបំពន់បំណិនជីវិតនិងជំនាញជូនដល់ពលករយើងយើងចង់ប្រែក្លាយពលករយើងពីពលករដែលប្រើប្រាស់អតិពលកម្មទៅជាគេហៅថាពីអានឹងពលកម្មកម្លាំងកម្លាំងទៅជាពលកម្មជំនាញទៅជា skill worker បាទនេះជាអ្វីដែលយើងមានការជឿជាក់ក្នុងអនាគតទៅតាមទិសដៅដែលយើងចង់រំដោះខ្លួនយើងពីប្រទេសអភិវឌ្ឍតិចតួចឲ្យបាននៅក្នុងឆ្នាំ2029ដោយភាសារបស់សម្ដេចបវរធិបតីដែលលោកមានភាសាកន្លងមកនេះគឺថាកម្ពុជាជាប្រទេសអភិវឌ្ឍនៅក្នុងឆ្នាំ2029ពីព្រោះគោលដៅយើង30គឺប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់បាទចា៎អៃដាមដោយសារតែយើងមានកិច្ចព្រមព្រៀងហើយឥឡូវតាមរយៈកិច្ចសម្ភារនេះប្រសិនបើក្រុមហ៊ុនអាជីវករសហគ្រាសដែលគាត់មានផលិតផលដែលគាត់បានចុះបញ្ជីថាជាលក្ខណៈស្តង់ដា
គាត់គិតថាគាត់ចង់ដឹងពីព័ត៌មានបន្ថែមតើគាត់ត្រូវតាក់ទងបែបម៉េចគាត់ដឹងព័ត៌មានបន្ថែមលម្អិតបែបម៉េចដើម្បីឲ្យគាត់មានឱកាសដាក់ទំនិញរបស់គាត់នៅលើទីផ្សារអាលីបាបាខ្ញុំសូមអំពាវនាវដែរជ្រាបឱកាសនេះសូមអរគុណ BTV សូមអរគុណទូរទស្សន៍បាយ័នដែលលោកបានអនុញ្ញាតឲ្យប្រើប្រាស់វេទិកាជាវេទិកាអំពាវនាវសម្រាប់សុខាភិបាលយើងមានទូរស័ព្ទ hotline មួយប្រព័ន្ធទូរស័ព្ទ hotline មួយគឺលេខ1266របស់យើងនេះបងប្អូនអាចហៅដោយអត់គិតថ្លៃប្រព័ន្ធទូរស័ព្ទនេះគឺបងប្អូនអាចសួរព័ត៌មានអំពីការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិករួមទាំងការសុំអនុញ្ញាតបានរួមទាំងការសុំលិខិតអនុញ្ញាតរួមទាំងការប្រកាសពីពួកមានអាជីវករខ្លះគាត់ចំណូលគាត់អត់បាន 25,000 ក្នុងមួយឆ្នាំគាត់អត់បាច់សុំលិខិតទេគាត់គាត់ទៅប្រកាសថាខ្ញុំរកឥឡូវនេះខ្ញុំហួកខកខងអញ្ចឹងខ្ញុំរកស៊ីអនឡាញចា៎ប៉ុន្តែដើម្បីឲ្យមានភាពជឿជាក់ពីអតិថិជនមកលើ web របស់ខ្ញុំមកលើណែណែណែគេហទំព័ររបស់ខ្ញុំឬក៏មកលើ Facebook របស់ខ្ញុំនេះខ្ញុំចង់ប្រកាសថាខ្ញុំឈ្មោះកខ្ញុំរកស៊ីអនឡាញលក់ផលិតផលនេះហើយនេះជាអ្វីដែលក្រសួងពាណិជ្ជកម្មចង់បានដែរពីព្រោះយើងចង់ឲ្យសេដ្ឋកិច្ចដែលនៅក្រៅប្រព័ន្ធចូលមកនៅក្នុងប្រព័ន្ធនេះជាអ្វីដែលយើងចង់បានមែនទែនហើយនៅពេលដែលបងប្អូនទូរស័ព្ទទៅលេខ1266ហ្នឹងយើងនឹងមានមន្ត្រីរបស់យើងចាំឆ្លើយចាំឆ្លើយនៅសំណួររួមទាំងការចុះឈ្មោះនៅក្នុងប្រព័ន្ធអាលីបាបានេះផងចា៎នឹងផ្ដល់ព័ត៌មានផ្សេងផ្សេងពាក់ព័ន្ធនឹងបញ្ហានេះហើយខ្ញុំគិតថាបងប្អូនដែលជាសហគ្រាសតូចនិងមធ្យមភាគច្រើនលោកមានដៃគូរបស់លោកជាមួយប្រទេសចិនហើយប្រទេសចិនសហគ្រាសនៅស្រុកចិនអាចនឹងជួយយើងបានដែរនៅក្នុងរឿងនេះអញ្ចឹងភាពជាដៃគូរវាងក្រុមហ៊ុនកម្ពុជានិងក្រុមហ៊ុនបរទេសនេះគឺជាកត្តាល្អមួយក្នុងការពង្រីកអាជីវកម្មរបស់ខ្លួនទៅកាន់ទីផ្សារបរទេសជាពិសេសទីផ្សារនៅក្នុង platform ធំៗដូចជា Alibaba នេះហើយខ្ញុំក៏សូមជំរាបដែរថាយើងមិនមែនមានគោលបំណងត្រឹមតែដាក់នៅលើ Alibaba ទេយើងក៏មានគោលបំណងដាក់នៅលើ Amazon នៅលើ Lazada នៅលើ platform ដទៃទៀតដែរតែធំធំរបស់ពិភពលោកពីព្រោះយើងចង់ឲ្យទំនិញកម្ពុជាហ្នឹងវាមានមុខវាមានវត្តមាននៅលើទីផ្សារធំធំក៏ប៉ុន្តែរឿងសំខាន់គឺថាយើងត្រូវប្រឹងផលិតយើងផលិតទំនិញដែលមានគុណភាពយើងផលិតទំនិញដែលមានការវេចខ្ចប់ល្អយើងផលិតទំនិញដែលមានតម្លៃប្រកួតប្រជែងទើបយើងអាចទាក់ទាញអតិថិជនយើងអាចបង្កើនចំនួនចិត្តរបស់អ្នកប្រើប្រាស់បានគេទទួលស្គាល់ពាក្យថា Made in Cambodia នេះណាទោះបីយើងដាក់ឈ្មោះ brand កខកខងួរក៏ដោយប៉ុន្តែ Made in Cambodia នេះគឺជាគុណតម្លៃរបស់ផលិតផលកម្ពុជាបាទចាសម្រាប់ក្រសួងពាណិជ្ជកម្មមានផែនការនឹងបន្តសកម្មភាពបែបណាខ្លះដើម្បីជំរុញផ្សព្វផ្សាយបន្ថែមឲ្យអាជីវករនិងអ្នកពាក់ព័ន្ធគាត់អាចមានឱកាសយល់ដឹងហើយមានសមត្ថភាពអាចដាក់បញ្ចូលផលិតផលរបស់ខ្លួនលើ Alibaba និង platform ដទៃទៀតខ្ញុំសូមអនុញ្ញាតដែរថានៅក្នុងវេទិកានេះនឹងជម្រាបជូនថាក្រុមការងាររបស់ក្រសួងពាណិជ្ជកម្មយើងកំពុងតែធ្វើការយ៉ាងសកម្មយើងមានក្រុមការងារមួយដឹកនាំដោយលោកជំទាវរដ្ឋលេខាធិការមួយរូបដែលលោកកំពុងធ្វើកិច្ចការនេះជាមួយនឹងសហគ្រាសតូចនិងមធ្យមជាច្រើនដើម្បីធ្វើយ៉ាងណាឲ្យសហគ្រាសនេះចងក្រងជាក្រុមផលិតទំនិញតាមភេទទំនិញរបស់ខ្លួនសម្រាប់គោលបំណងគឺដាក់លក់នឹងមិនត្រឹមតែនៅលើទីផ្សារអនឡាញ Alibaba ហើយនឹងទីផ្សារដទៃទៀតទេប៉ុន្តែដាក់លក់ជារូបវ័ន្តផងដែរតាមការនាំចេញសូមជំរាបថាក្រសួងពាណិជ្ជកម្មធ្វើគេហៅថាការបើកច្រកទីផ្សារតាមរយៈការពង្រឹងទីផ្សារចាស់និងពង្រីកទីផ្សារថ្មី
ក៏ប៉ុន្តែយើងក៏ចាប់អារម្មណ៍ថាយើងចង់ឲ្យសក្តិទូចនឹងមជ្ឈមរបស់យើងរួមដៃជាមួយយើងពីពូប្រទេសណាក៏ដោយដែលរីចម្រើនពីដំបូងគឺដោយសាសសក្តិទូចនឹងមជ្ឈមនេះឯងមិនប្រកបថាធ្វើភ្លាមបានចំណេញឬក៏ធ្វើភ្លាមត្រូវបានទីផ្សារទទួលស្គាល់ទេប៉ុន្តែការព្យាយាមម្ដងហើយម្ដងទៀតដូចខ្ញុំជម្រាបអញ្ចឹងថាណែ made in Cambodia នឹងคล้ายទៅជាពាក្យមួយដែលគេទទួលស្គាល់ពេញពិភពលោកដូច made in Japan អញ្ចឹងដែរចា៎បាទអរគុណជាចុងក្រោយអាដាមមានអនុសាសន៍ឬក៏មានការអំពាវនាវអ្វីបន្ថែមទៀតនៅជុំវិញប្រធានបទមួយនេះសូមគ្រប់ជើងចា៎បាទខ្ញុំពុំមានអ្វីវែងឆ្ងាយទេក៏មកតែខ្ញុំសូមឆ្លៀតឱកាសនេះផ្ដោតអារម្មណ៍ទៅលើបងប្អូនជាផលិតករសក្តិទូចនិងមធ្យមក៏ដូចជាកសិកម្មជាកសិឧស្សាហកម្មរបស់យើងទាំងការនាំចេញអ្នកផលិតអង្គរសក្តិកិនស្រូវអង្គរដែលនាំចេញក្តីបងប្អូនដែលធ្វើកសិដ្ឋានដាំបន្លែធំធំសម្រាប់នាំចេញចិញ្ចឹមពូជគោទឹកដោះសម្រាប់នាំចេញក្តីដែលយើងឃើញមានប្រឡូកបន្តិចហើយសូមគិតថាយើងប្រកបខិតខំប្រឹងប្រែងផលិតប្រកបដោយគុណភាពដូចខ្ញុំបានជំរាបពីខាងដើមថាផលិតផលដែលមានគុណភាពមានការវេចខ្ចប់ប្រកបដោយអនាម័យភាពតាក់ទាញពីពោះដំបងមនុស្សក្លែងមើល package ហ្នឹងឯងគឺកញ្ចក់ស្រោមសម្បកវេចខ្ចប់ហ្នឹងឯងពិតជាអាចនឹងជួយឲ្យយើងពង្រីកខ្លួនយើងទៅកាន់ទីផ្សារបរទេសបានច្រើនចំណុចមួយទៀតយើងប្រហែលជាយើងនៅមានមន្ទិលសង្ស័យអំពីការប្រើប្រាស់ថ្លៃដើមរបស់យើងពីព្រោះយើងថាយើងមានគិសនីថ្លៃជាងគេក៏ប៉ុន្តែយើងមានភ័ព្វសំណាងដោយយើងនៅចិត្តវត្ថុធាតុដើមសំខាន់ដូចជាឧទាហរណ៍សប្តាហ៍នេះកៅស៊ូរបស់យើងផលិតឥឡូវរោងចក្រដែរធ្វើកង់ឡានគាត់សន្និដ្ឋានប្រមូលទិញកៅស៊ូរចង់តាន់មកពីព្រោះគាត់ត្រូវការផលិតផលកៅស៊ូរឆៅមកធ្វើកង់ឡានរបស់គាត់ដែរអញ្ចឹងហើយការបង្កើននៅបរិមាណផលិតកម្មបង្កើននៅផលិតភាពផលិតកម្មតាមការបំពាក់បំពន់ជំនាញឲ្យកម្មករការស្វែងរកបច្ចេកវិទ្យាថ្មីថ្មីគឺជាកត្តាសំខាន់ក្នុងនោះខ្ញុំសូមជំរាបថាទុននឹងមិនមានបញ្ហាទេប្រសិនបើយើងមានផែនការអាជីវកម្មត្រឹមត្រូវយើងមានសមត្ថភាពដែលជាសក្ខីភាពជាទឹកតាំងសម្រាប់បង្ហាញឲ្យទៅអ្នកផ្ដោតទុនឲ្យយើងហេរញ្ញវិទានមិនជាបញ្ហាទេសុវិកម្មមានប្រព័ន្ធមួយគេហៅថា secure transaction ដែលបងប្អូនអាចយកផែនការអាជីវកម្មទាំងអស់នោះទៅដាក់បញ្ចាំមិនមែនចាំតាអចលនៈទ្រព្យទេទ្រព្យគេហៅ movable property ហ្នឹងគំនិតជាអាជីវកម្មកម្មសិទ្ធិបញ្ញាក្តីក៏សិតតែអាចយកទៅប្រើប្រាស់ជាវត្ថុបញ្ចាំដើម្បីទទួលបានហេរញ្ញវិទានដើម្បីផលិតទំនិញដែរអញ្ចឹងយើងរួមគ្នាទាំងក្រសួងពាណិជ្ជកម្មទាំងសក្តិទូចមជ្ឈមទាំងកសិឧស្សាហកម្មទាំងកសិកម្មតាមគ្រួសារកសិករតាមគ្រួសារយើងផលិតដើម្បីឲ្យមានការគ្រប់គងទីផ្សារក្នុងស្រុកយើងសម្បូរបែបផងនឹងមានលទ្ធភាពនាំចេញទៅបរទេសផងបាទសូមគោរពអរគុណច្រើនឯកឧត្តមសម្រាប់ការបញ្ជាក់ជូននៅកិច្ចការងារយ៉ាងលម្អិតដែលក្រសួងពាណិជ្ជកម្មបានធ្វើតាំងពីមុននៃការចុះកិច្ចព្រមព្រៀងរហូតដល់មានកិច្ចព្រមព្រៀងហើយបន្តសហការជាមួយនឹងក្រុមហ៊ុនដែលជាឱកាសមួយមែនទែនទៅក្រសួងគឺជាអ្នកបើកផ្លូវរដ្ឋាភិបាលគឺជាអ្នករកច្រកសម្រាប់ឲ្យវិស័យឯកជនអញ្ចឹងអ្វីដែលត្រូវសហការបន្ថែមទៀតគឺ
ឯកជនខ្លួនឯងម្ចាស់សហគ្រាសខ្លួនឯងត្រូវពង្រឹងសមត្ថភាពហើយបើសិនជាមានចង្អល់អត់ច្បាស់កិច្ចការងារនឹងក្រសួងពាណិជ្ជកម្មបើកទ្វារចាចំហសម្រាប់ការសួរនាំចា1266ហើយដល់បានជាហើយគឺតាក់ទងសួរនាំព័ត៌មានទាំងអស់តាមអ្វីដែលបងប្អូនឆ្ងល់បងប្អូនចង់ដឹងព្រោះមានក្រុមការងារសហការព្រោះគោលដៅសំខាន់ចុងក្រោយគឺចង់ឲ្យផលិតផល Made in Cambodia ផលិតនៅកម្ពុជាមានកេរ្តិ៍ឈ្មោះនៅលើទីផ្សារអន្តរជាតិហើយគេទទួលស្គាល់ពេលនោះហើយដែលយើងនឹងទទួលបានផលប្រយោជន៍សេដ្ឋកិច្ចត្រឡប់ទៅវិញកម្ពុជាក្លាយជាប្រទេសដែលមានចំនួនមធ្យមកម្រិតខ្ពស់នៅត្រឹមឆ្នាំ2030និងក្លាយជាប្រទេសដែលមានចំនួនខ្ពស់នៅត្រឹមឆ្នាំ2050តាមរយៈការពង្រឹងសមត្ថភាពរបស់សហគ្រាសធុនតូចនិងមធ្យមដែលជារឿងចាំបាច់នោះអរគុណសម្រាប់ការតាមដានទស្សនានៅក្នុងកម្មវិធីកិច្ចសម្ភាសន៍នៅថ្ងៃនេះគណៈនេះខ្ញុំសដាវ័នរួមជាមួយវាគ្មិនកិត្តិយសអាដាមប៉ែនសុខវិជិត្រសូមអរគុណសូមគោរពលាបាទសូមអរគុណបាទ